តលើវិស័យការចិញ្ចឹមសត្វនៅក៏ដូចជាការចិញ្ចឹមបក្សីបាទនេះសូមសូកាឡាយចេញពីកសិកម្ម400បាទអំពីការកិនចំណីហើយការសំចំណីជាលក្ខណៈធម្មជាតិបាទតាមសូកាធម្មជាតិបាទហើយដែលយើងចំណាយនៅក្នុងការលើចំណីសំគឺអត់តិចណាបាទហើយយើងមានជួលក្នុងការប្រើប្រាស់ហើយយើងមានម៉ាស៊ីនកិនចំណីមួយបាទកាន់កាន់ចំណៃនេះគឺមាត់ល្អមកនេះកាន់មាត់ល្អណាស់បាទអញ្ចឹងគឺយើងមានការបង្កើតហើយយើងកាន់យើងមានលាយកសិកម្មយើងស្មៅស្មៅដើម្បីកាន់ទៅបាទបាទយើងដាក់កសិកម្មខែយើងដាក់កូនខែបាទយើងដាក់ចៅចងខែប្រហែលណាក្នុងការកាត់នេះបាទបាទហើយប្រសិនបងប្អូនបាទមានចំណល់ក៏ចាក់តោងទៅនឹងការប្រាំរបស់ខ្លួនបងប្អូនអាចចាក់តោងបានណាបាទThank you.
សិនណាបាទនេះហើយបន្តមកទៀតយើងប្រើជាមួយនឹងម៉ាស៊ីននេះបាទម៉ាស៊ីននេះគឺជាម៉ាស៊ីនប្លុកបាទនេះយើងប្រើជាមួយម៉ាស៊ីននេះហើយបន្តមកទៀតយើងចូលជាមួយនឹងម៉ាស៊ីននេះបាទសម្រាប់ប្រើជាលក្ខណៈគ្រួសារបាទនេះគឺការលាយផ្សំតាមភាពវៃឆ្លាតរបស់បងប្រុសបងស្រីណាបាទបងដែលចង់បានម៉ាស៊ីនគ្រប់សេរីគឺមានលក់នៅកសិកម្ម400ហ្នឹងណាបងអាចចង់បានគ្រប់ម៉ូតគ្រប់ម៉ាកគ្នាដល់ដល់ផ្ទះបាទគាត់ពីម៉ាត់ល្អមែនតើដូចនេះណាបាទចាប់ពីហ្នឹងយើងចូលទៅក្នុងនេះអាកូនចង់កាន់កូននេះសម្រាប់កូនកូនយើងកាន់អាចចាំបាច់មកទេបើយើងចង់ម៉ត់ក៏បានដែរបាទគឺវាសាយើងមានម៉ាស៊ីនសូននេះយើងយកវាមកសូនជាមួយម៉ាស៊ីននេះបាទយកវាមកសូនជាមួយម៉ាស៊ីននេះហើយក៏ឡុកជាមួយម៉ាស៊ីននេះបាទអញ្ចឹងមានធ្វើការឡាយចែកជូនបងប្អូនយើងមើលបាទសម្រាប់ពូណាបានទៅអស់បងប្អូនទីណាអាន
នេះទឹកថ្នាំបើណាទឹកថ្នាំបើទឹកមេសារធាតុថ្នាំតាមធម្មជាតិដែលយើងផ្សំតាមកោការធម្មជាតិហ្នឹងបាទអត់ទេតើពេលក្លុកយើងក្លុកចូលគ្នាអញ្ចឹងគឺយើងអាចក្លុកបានចំនួន10គីឡូនៅក្នុងប្រព័ន្ធមួយនេះបាទក្លុកបាន10គីឡូបាទអាចដល់20គីឡូមើលបាទនេះក្នុងចំណុះរបស់វា20គីឡូប៉ុន្តែយើងដាក់ត្រឹម10គីឡូឬក៏10គីឡូជាងមកហើយនៅក្នុងការក្លុកវាបងនេះឃើញយើងប្រើក្លុកវាមកអញ្ចឹងដំណាក់កាលទី1គឺយើងប្រើបានដែរកាច់ប៉ោះមកអូខេអញ្ចឹងយើងបិទបើកនៅក្នុងហ្នឹងបានគាត់ប្រហូរតិចមកហើយយើងមានងាយស្រួលណាស់នៅក្នុងការប្រើប្រាស់វាដាក់កន្ទក់ថែមណាចាំយើងយកលីលីក្លុកថែមជួយតាមហ្នឹងមកដាក់មកអូខេអញ្ចឹងយើងមានអានេះកន្លែងនេះដកកលឹះវាមកបាទហើយយើងទាញវាកាត់មកចេះមកណាឃើញទេបងបាទនេះដាក់ធំទេណាឈប់លើកនោះប៉ុនតែគ្នាណាអត់ទេធំជាងអូខេអញ្ចឹងនេះឈប់បង្កាញ់នេះយើងប្រើនេះមកដើម្បីឲ្យវាក្លុកចេញហើយណានេះហើយយើងអាចកើថែមអីនៅក្នុងហ្នឹងឃើញនេះយើងកិនលាយដើម្បីយកវាមកសូនបាទយកវាមកសូនជាមួយនឹងចំណីក្រពបាទអញ្ចឹងយើងបិទវិញមកនៅក្នុងហ្នឹងបាទយើងអាចប្រើជាលក្ខណៈគ្រួសារបានសម្រាប់បងបងដែលគាត់ចង់បានម៉ាស៊ីនទាំងអស់ហ្នឹងគឺកសិដ្ឋាន400គឺមានលក់ម៉ាស៊ីនទាំងអស់ហ្នឹងហើយធានាដឹកជូនដល់ផ្ទះបងប្អូនទូទាំង25ខេត្តក្រុងមកណាបាទចឹងដំណាក់កាលទី1បងត្រូវមានម៉ាស៊ីននេះបងណាបាទម៉ាស៊ីននេះគឺគេហៅថាម៉ាស៊ីនកិនបំបែកឲ្យទូចចង់ពោតក៏បានបាទចង់បន្លែក៏បានចង់ស្មៅក៏បានបាទហើយដាក់ក្លុកម្សាទៀតអូនដាក់ក្លុកម្សាទៀតអូខេតោះឲ្យនាងមកកិនសូននេះលើកធុងនឹងចឹងគេបានដាក់ធុងនឹងដាក់លីម្សាទេបាត់យកកលឹះវាណាកលឹះវាគាត់ញ៉ឹកបន្តិចមកអូខេបានតោះអញ្ចឹងយើងនេះដោយសារធ្វើការ live ទេដោយសារតាមពិតលឺនៅក្នុងការធ្វើគឺលឿនមែនតើណាហើយចំណីទាំងអស់ហ្នឹងយើងអាចយកឲ្យត្រីស៊ីក៏បានយកឲ្យអន្ទង់ស៊ីក៏បានបាទហើយដោយសារយើងប្រើសារធាតុបើវាបាទសារធាតុបើគឺជួយចានក្លុកថែមអានេះយើងក្លុកដើម្បីឲ្យវាសប់ហើយឃើញវានៅលបាយអត់សប់គ្នាយើងយកក្លុកថែមបាទនេះយើងយកមកក្លុកមកបាទយើងមានម៉ាស៊ីនក្លុកចឹងគឺងាយស្រួលបងបងច្បល់ដៃក៏បានដែរប៉ុន្តែគ្រាន់តែយើងច្បល់ដៃគឺយើងជិះវិចោបាទបើយើងពាក់ស្រោមដៃជួនកាលកន្លែងខ្លះនៅតែលំអស់ដែរចឹងបើយើងប្រើលក្ខណៈអញ្ចឹងគឺយើងងាយស្រួលនៅក្នុងការកិនវាហើយច្បល់វាហើយសប់ល្អយើងប្រើការលាយតាមធម្មជាតិបាទអូខេធម្មជាតិយើងចាប់តាមសូនមកជួយបងតិចតិចនេះគឺយើងចាប់តាមសូនឬជាក្របបាទមកឃើញហើយនៅក្នុងហ្នឹងគឺយើងឃើញសូនឬជាក្របមកបាទហេអូនេះក្លុកណាបាទនេះយើងក្លុកដល់ពេលយើងនេះយើងមានម៉ាស៊ីនទាំងអស់ហ្នឹងងាយស្រួលដែរសម្រាប់បងបងដែលគាត់ដំណាក់ការដំបូងគឺគាត់ទិញតែនេះមួយសិនមកបាទគាត់ទិញតែនេះសិនមួយមកហើយបើសិនជាសំលុយបងទិញតែនេះមួយទៀតបាទលាយនៅក្នុងការលាយ
ហើយបន្តមកទៀតបើមានលុយហើយយើងសល់មកយើងទិញអានេះមួយទៀតសម្រាប់បាទប្រើបានគ្រប់ម៉ូតគ្រប់សេរីណាបាទនេះយើងកិនលោតូនជាចំណៃគ្រាប់មកបាទអូនមកនេះយើងដាក់ខែមានតិចឲ្យវាល្អលោណាអូខេហើយហ៎អូខេហើយចាប់ដើមនេះមកកាប់ដាក់ចាំងធំមកនេះនេះនេះសិនយកនេះសិនបាទនេះនៅក្នុងម៉ាស៊ីននេះគឺមាន2 3ម៉ូតបងណាម៉ាស៊ីនហ្នឹងគឺមាន2 3ម៉ូតសម្រាប់ការសូនជាចំណៃគ្រាប់ដូចគ្នាបាទនេះមកឃើញហើយបាទសូនជាចំណៃគ្រាប់គឺមានវាទីទៅដោយសារនៅក្នុងនេះវាកិនបំបែកនៅសារធាតុមួយចំនួនធ្វើឲ្យសារធាតុទាំងអស់ហ្នឹងម៉ត់ល្អហាប់ល្អអញ្ចឹងពេលដែលមានទីទៅទីឆាប់ឆ្អែតហើយអត់ទៅកពុះធ្លាក់ចុះដីទេបាទនេះយើងក្លុកលីហើយមិញនេះយើងក្លុកវាមិញបាទយើងមិនថាយើងអត់ហត់ទេយើងហត់ដែរនៅក្នុងការលើកចុះលើកដាក់ប៉ុន្តែគាត់នៅវាជួយសម្រួលការងារយើងច្រើនយើងមានម៉ាស៊ីនទាំងអស់ហ្នឹងហើយសម្រាប់បងបងដែលចិញ្ចឹមមេមាន់ចាប់ពី100ក្បាលឡើង200ក្បាលឡើងឬក៏500ឡើងឬក៏ចាប់តាមមាន់សាច់ចាប់ពី500ឡើងគឺបងបងគួរតែមានវាដែរនៅក្នុងការប្រើប្រាស់លក្ខណៈគ្រួសារបាទហើយបងបងនេះគឺលក្ខណៈគ្រួសារលក្ខណៈមជ្ឈមឯងហ្មងណាបាទសម្រាប់បងបងដែលគាត់ចិញ្ចឹមមាន់រៀងបានចំណូលចាប់ពី500ឬក៏1000ឬក៏2000បងបងគួរតែមានឈុត3ហ្នឹងទី1ឈុតកាន់ឲ្យម៉ត់ទី2គឺឈុតលាចំណៃបាទហើយទី3គឺឈុតសូនចំណៃបាទនេះគឺសូនចំណៃណាបាទបើយើងអាចប្រើសម្រាប់មាន់ជ្រួចហើយគឺលែងប្រហែលហើយណាបាទជ្រួចក៏ដូចជាព្រាបហើយគឺលែងប្រហែលហើយព្រោះវាអត់ទៅមានន័យថាវាបាទវាចេញជាគ្រាប់ហើយគឺងាយស្រួលបាទនៅក្នុងការចូលមកឃើញនេះចាញ់មកបាទចូលយកដាក់ចូលមកចូលណាតើតើបើកភ្លើងទេភ្លើងបាទសម្រាប់លក្ខណៈគ្រួសារបងប្អូនណាបាទរួមម៉ាស៊ីនទាំងអស់បាទបងប្អូនអាចកម្ងបានហើយដឹកជូនទៅដល់ទីតាំងផ្ទាល់ណាទាំងម៉ាស៊ីនសូនទាំងម៉ាស៊ីនក្លុកបាទទាំងម៉ាស៊ីនសូនទាំងម៉ាស៊ីនក្លុកបាទហើយនឹងតាក់តងទៅនឹងម៉ាស៊ីននេះបាទអញ្ចឹងបងប្អូនអាចកម្ងបានបាទអូខេបិទភ្លើងសិនអីបិទអស់ហើយបាទអូខេទីណាទៅបើកភ្លើងអីអីដល់បោកពោះសាអូខេអត់អីទេបងតោះបងវាយើងបើកនេះដែរបើកនេះវិញហូចទេទីណាគេដាប់លើគឺអីដល់មើលភ្លើងភ្លើងអូខេបាទអញ្ចឹងតកតងនឹងនេះលក្ខណៈគ្រួសារបងបងណាបាទតែយើងប្រើជាលក្ខណៈគ្រួសារបាទបាទជាលក្ខណៈគ្រួសារនៅក្នុងការប្រើចំណីអញ្ចឹងអ្វីៗដែលបងប្អូនត្រូវប្រើត្រូវមានគឺបងប្អូនត្រូវតែដាំស្មៅដែលជាបាទជាលក្ខណៈគ្រួសារនេះបងអាចគួរតែដាំស្មៅទាំងអស់ហ្នឹងដើម្បីទុកកិនសូនជាមួយនឹងចំណីបាទហើយស្មៅទាំងអស់ហ្នឹងគឺស្រួលដាំមែនទែនបងឃើញខ្ញុំដាំមកផ្ទះខ្ញុំនេះបងឃើញណាបាទសូមធ្វើការឡាយខ្លីៗចុះបាទហើយស្មៅនេះទើបកាត់បានប្រហែលជា2អាទិត្យទេមើលវាលាស់វិញខ្ចីអស់ហើយបាទ
យើងដាំបន្តិចបន្តិចនៅមុខផ្ទះក៏បានណាបងគ្រាន់តែយើងអាចកិនឲ្យមន់ស៊ីបានគ្រប់ច្រើច្រកបាទបាទនេះបងឃើញនេះយើងដាំតែប៉ុណ្្នឹងក៏បានដែរនេះមុខផ្ទះណានេះខ្នល់គេដីហុយលងសពូមបាទប៉ុន្តែផ្ទះយើងដែរយើងស្រោចស្មៅឲ្យអត់បញ្ហាទេណាបាទយើងមានស្មៅហ្នឹងយើងទុកកិនឲ្យមន់ស៊ីជាប្រចាំរាល់ថ្ងៃបាទស្មៅនេះគឺមានកម្រិតប្រូតេអ៊ីនឡើងរហូតទៅដល់12ទៅដល់ 16% តាមភេទតាមប្រភេទនៃការលូតលាស់របស់វាបាទហើយនឹងការដាក់សារធាតុមួយចំនួនទៅលើវាមានន័យថាសារធាតុជីសារធាតុជីហ្នឹងគឺយើងប្រើតាមធម្មជាតិទៀតបាទ3ហ្នឹងអស់មក1000ជាងបង1000ជាងបងណាបាទបងភ័ក្រនៅខាងតកែវបាទឈុត0ចំណៃគ្រាប់1500ណាបងបាទហើយម៉ាស៊ីនក្លុកបាទ1500ហើយបូកជាមួយនឹងម៉ាស៊ីននោះ308អញ្ចឹងបូកទៅ1000ជាងបាទបាទប្រហាក់ប្រហែលជាមួយនឹង5លានបាទប្រើ5លានកន្លះជុំវិញ5លានកន្លះបាទបាទយើងអាចចុះបានតិចតួចទៀតបងណាបាទអាចចុះបានតិចតួចទៀតទៅតាមហ្នឹងហើយសម្រាប់សមាជិកគឺយើងមានការបញ្ចុះតម្លៃជូនបាទបញ្ចុះតម្លៃជូនខ្លះខ្លះទៀតបាទអញ្ចឹងនេះសម្រាប់ស្មៅណាបងគួរតែដាំស្មៅទាំងអស់ហ្នឹងជាលក្ខណៈគ្រួសារបាទនេះគឺបាទម៉ាស៊ីនដែលយើងឃើញនេះម៉ាស៊ីនសូនចំណៃគ្រាប់ហ្នឹងបងឃើញណាអានេះគឺកម្រិតវាធំបន្តិចបាទអានេះម៉ាស៊ីនកិនសកៃដងបាទនេះគឺមានតាមប្រភេទម៉ាកម៉ូដរបស់វាណាសម្រាប់ការកម្មងម៉ាស៊ីនហ្នឹងបាទបាទចឹងស្មៅនេះគឺយើងដាំតែប៉ុណ្្នឹងមកគឺយើងអាចកិនឲ្យមន់ស៊ីរាប់រយក្បាលហ្នឹងបងឃើញណាបាទនេះបាទយើងកាត់កាន់តែកាត់កាន់តែដោះបាទយើងកាត់តែកាត់កាន់តែដោះឲ្យវាបំបាយខ្លួនលឿនមែនតើបាទហើយស្មៅខាងនោះទៀតទីទៀតខ្ញុំរើខាងនោះដាក់នេះហើយខ្ញុំដាក់បកងអាងបកងបាទគៀននោះខ្ញុំដាក់អាងបកងថែមបាទបានអូនលើកយកមកលាយចានេះមកបាននេះអាសូឡាបងឃើញហ្នឹងគួរតែមានដាំបងអាសូឡាមានប្រយោជន៍ច្រើនមែនតើបាទនេះគឺមន់នៅក្នុងកសិដ្ឋានរបស់ខ្ញុំសម្រាប់មេបាពូជបាទខែណែបងសូមប្រយ័ត្នទាំងអស់គ្នាបងណាបាទជារដូវដែលមានជំងឺច្រើនបាទនេះគឺមន់ខ្លាយខ្លាយបាទនៅក្នុងហ្នឹងជាឈុតជាឈុតបាទនេះគឺមេបាពូជបាទនេះមន់បាក់ជុលបាទមន់បាក់សៃកេឡាបាទយើងរៀបចំតឡើងតទៀតហើយតចេញពីនេះស្អាយកន្សែងហ្នឹងគឺយើងតចេញពីនេះប្រវែងប្រហែលជា30ម៉ែត្របាទនេះគឺយើងតចេញជាទៅកណ្ដាលទៀតបាទរយគេហ្នឹងហើយណាគេហ្នឹងហើយមករយស្អីគេហ្នឹងហ៎ហើយអត់ទៅអោឯងកូនហ៎មកសួរប៉ាវិញទៅទៅអាទៅអីយ៉ាខ្មុំខ្ទេចកូន
អឺនេះកន្លែងក៏យើងរៀបចំណាយើងធ្វើអាគារមួយទៀតយើងធ្វើពីរអាគារបាទធ្វើអាគារនេះមួយតចេញពីនេះមកបាទយើងតចេញពីនេះបាទហើយសម្រាប់កែមនេះគឺយើងដាក់អាងបកងទាំងអស់បាទអាកែមនេះយើងដាក់អាងបកងទាំងអស់អមជាមួយគ្នាហើយកន្លែងនេះយើងធ្វើទ្រុងថែមបាទប្រវែងប្រហែលជា30 40ម៉ែត្រដែរទៅក្នុងហ្នឹងបាទនេះបុកតទៅខាងហ្នឹងរៀបចំបដាបដាបាទហើយយើងបានទិញត្រៀមបកគោលហើយនៅក្នុងការបរិចថែមហើយនេះឈើត្រូវជ្រៀកបដាបដាបន្តទៀតបាទនេះបកគោលដោយសារនៅខាងនេះគឺចលងបរិចច្រើនយើងបានត្រៀមបកគោលចំនួន100នៅក្នុងការបរិចទីតាំងថ្មីបរិចរោងថ្មីទៀតណាយើងប្រើចលងបរិចនេះគឺមកមែនតើបាទខ្ញុំព្យាយាមបរិចវាបដាបដាបន្តតាមលទ្ធភាពហើយធនធានដែលយើងមានបាទបរិចបដាតាមលទ្ធភាពហើយធនធានដែលយើងមាននេះគឺយើងចាប់ផ្ដើមជ្រៀកបារបារហើយនេះមេបាពូជនៅខាងណាបាទនេះចំណេះគឺចាប់ឡើងជុំលើឆាប់ចំណេះបានទៅបងបាត់មួយទៅបានដូចយើងព្រិលតិចបងនេះមន់ណាដូចយើងព្រិលមែនព្រលងាត់ហើយព្រលតិចណាបាទជើងនេះកំពុងទៅអរគុណសុខភាពជើងខាងខាងទៅហើយទៀតតែក៏ឲ្យជើងទៅឡើងទៅមកចាញ់មកទៅបងវិញពីមកឡើងជើងវិញជាន់ទេជាន់ដល់បីជាន់ទៅមានកំពុងតិចបាទណាសម្រាប់បងបងដែលគាត់បច្ចៈទៀតបងណាបងបងចិញ្ចឹមមួនគឺយើងព្យាយាមប្រើប្រាស់នៅចំណីធម្មជាតិឲ្យបានច្រើនបងណាបាទព្យាយាមប្រើប្រាស់នៅចំណីធម្មជាតិឲ្យបានច្រើនមួនជុលប្រភេទមួនជុលនេះខ្ញុំទុកពូជទេបងណា410គ្រាប់ហ្នឹងបាទប៉ុន្តែបើត្រូវថ្លៃគឺលក់ដែរបងណាឥឡូវអត់ទាន់ពេញជុលទេបងណាបាទទ្រាំបន្តិចបាទ
ណាតើមើលកន្លែងដាក់ត្រង់កូនមន់ព្រោះយប់ហើយបាទឃើញទេបងដោះល្អមែនតើណាអាសូឡាបាទគឺដោះល្អមែនតើតែគ្រប់ប្រឡោះទាំងអស់គឺឆ្នៃសល់តែមួយផ្លូវដើរហើយបងក្រៅពីហ្នឹងគឺយើងឆ្នៃអស់ហើយនេះគឺសត្វអាសូឡាដាំគ្រប់កន្លែងឲ្យតែមានប្រឡោះគឺយើងដាំណាដល់វាកូនមន់ពេលជាមេចាប់ផ្ដើមបាទនៅក្នុងហ្នឹងណាអានឹងខ្សែចេញទៅក្រៅខ្សែភ្លើងទៅក្រៅហ្នឹងខ្សែអាហ្នឹងមួយអូខេតើហ៎បាទបងឃើញណាបងចាំមន់ឬបានមន់លួយបងអញ្ចឹងមន់បានមន់ហូបហើយចូលឆ្នាំចិត្តនេះបានមុនចូលឆ្នាំចិត្តនេះយើងលក់សរុបទាំងអស់ទៅបានចូលចង់ចិត្ត20លានដែរដាក់ចំណៃមកផ្លែចំបាត់វិញចំបាត់ទៅណាទូចហ្នឹងណាមកណៃនោះបាទប៉ុណ្ណឹងក៏យើងប្រើចំណៃធម្មជាតិដែរបងណានៅក្នុងការលាយឲ្យវាស៊ីបាទមកឃើញសុខភាពវាភាពរហ័សរហួនរបស់វាបងណាបាទពេញហើយបងត្រង់មន់ទាំងអស់គឺពេញហើយបាទនៅក្នុងហ្នឹងហើយឥឡូវយើងបរិឆេម2គ្រាទៀតបាទតយប់ចឹងបានមានពេលគ្រប់គ្រាន់នៅក្នុងការឲ្យចំណៃវាស៊ីបងបាទថ្ងៃគឺរវល់ទាំងសងខាងរវល់ទាំងអស់ដូចខ្ញុំបញ្ជាក់ចឹងការងារច្រើនមែនតើប៉ុន្តែយើងគឺយើងបាទនេះគឺយើងប្រើម៉ាស៊ីនសូនចំណៃមិញណាបងនេះយើងឃើញម៉ាស៊ីនសូនចំណៃមិញក៏យើងដាក់ទៅគឺមន់គឺកាត់ស៊ីបងបើសិនជាយើងដាក់ចិត្តដាក់កាយធ្វើវាដល់យកចិត្តទុកដាក់គឺយើងនឹងទទួលបានផលពីវាច្រើនបងណាបាទទទួលបានផលពីវាច្រើនបាទត្រឹមមួយខែ4លានមួយខែ5លានមួយខែ7លាន8លានបងអាចរៀបចំផែនការនៅក្នុងការធ្វើវាបានហើយលក់វាបានយ៉ាងងាយបាទប៉ុន្តែតើខ្ញុំបញ្ជាក់លក់យ៉ាងងាយហ្នឹងគឺតើតើបងមានផែនការច្បាស់ហើយធ្វើវាច្បាស់លាស់ដែរយើងធ្វើអីក៏ដោយបងបើយើងយកចិត្តទុកដាក់លើវាវានឹងទទួលឲ្យផលយើងបានផលខ្លះគឺវាទទួលបានមកវាមិនមែនដាក់ភ្លាមបានផលច្រើនភ្លាមទេបាទតោះតែយើងធ្វើលក្ខណៈបណ្ដាដល់ពេល3ខែ6ខែគឺយើងចាប់ដើមបានផលមកពីវាវិញយកបងឯងមើលកែបទួយអត់ឃើញអូនបាទនេះគឺសេមនីយូណានេះចាប់ដើមមានគ្រប់ម៉ូតគ្រប់ម៉ាកអស់ហើយបងកូនវាបាទអ
បាទនេះអង្កាមគឺយើងទុកដូរដាក់កូនមាន់បាទយើងប្រើអង្កាមទុកដាក់ដូរកូនមាន់កូនយូណានបងណាបាទបងបងត្រូវការកូនមាន់យូណានតេមនីម៉ុងហ្គោលមានបងណាបងអាចកំងបានបាទធំធំមកហើយខ្លះធំធំហើយបងណាយកទៅចិញ្ចឹមទៅគឺចាក់កបឲ្យបងកើតហើយបងណាបាទបាទនេះគឺមានតាមសេរីមានតាមម៉ាកបាទទុកពូជខ្លួនឯងថែម50 60 50 60ថែមបាទបរិភពូជរហូតបាទព្រោះចាប់ដើមសាងសង់អគារថែមទៀតហើយអញ្ចឹងជាយាមប្រើប្រាស់ទុកពូជថែមបាទកណ្ដាកូនមាន់បាទកណ្ដាកូនមាន់ដែរដូចនេះចេញតាមវល់វាតាមឈឹកឈុតវាបាទអឺថ្ងៃច័ន្ទគឺផ្ញើទៅខាងថ្ងៃច័ន្ទនេះគឺស្អែកអាទិត្យណាថ្ងៃច័ន្ទគឺផ្ញើទៅខាងកំពង់ចាមស្ទឹងត្រង់បាទខាងស្ទឹងត្រង់400កូន400កូនគឺស្មើនឹង2លានព្រោះកូនមួយគឺតម្លៃ5000រៀលបាទអញ្ចឹងប៉ុណ្ណេះតម្លៃគឺ7000បាទប៉ុណ្ណេះតម្លៃ7000បាទប៉ុណ្ណេះតម្លៃធំធំគឺ$1.15បាទ$1.15មួយបើសេមនី$1.20បាទធំធំបាទប៉ុណ្ណេះធំធំ$1.20បាទអញ្ចឹងមាន់ម៉ុងហ្គោលមួយខែជាងគឺ$1.10ធំធំប៉ុណ្ណេះគឺ$1.10បាទហើយបើយូណាន$1.15ប៉ុណ្ណេះបាទនេះនេះគឺចម្រុះគ្នានៅក្នុងណាងបងណាមានម៉ុងហ្គោលមានយូណានមានសេមនីបាទនេះគឺខាងបាទអរគុណច្រើនបងបងហើយខ្ញុំសូមធ្វើការបញ្ចប់ការ live ប៉ុណ្ណឹងហើយនៅមានការងារច្រើនទៀតដែលត្រូវធ្វើគឺរៀបចំកន្លែងថ្មីទីតាំងថ្មីបរិយាកាសថែមបាទបរិយាកាសកន្លែងថ្មីថែមនៅជាប់នឹងទេបាទចុះមកខាងនេះទៀតស្អាតមកនេះយើងធ្វើតចេញពីកន្លែងនេះបុកទៅកន្លែងនេះប្រវែងជិត30ម៉ែត្រទៀតបាទអញ្ចឹងបរិយទៅខាងនោះទៀតបាទច្រើនពីអាគារទៀតណាបាទដើម្បីត្រៀមដាក់មេបា500ទៀតនៅក្នុងឆ្នាំ2020នេះហើយមេបា500សម្រាប់ចំណូលជាមធ្យមគឺយើងអាចរកចំណូលបាន$5,000ក្នុងមួយខែបើយើងផលិតកូនលក់ណាបាទអញ្ចឹងបងបងខ្លះគាត់ថា$5,000គាត់ពិបាករកប៉ុន្តែបើយើងប្រឹងប្រែងថែទាំបាទយើងប្រឹងប្រែងនៅក្នុងការដាក់ចិត្តដាក់កាយធ្វើគឺយើងទទួលបានផលពីវាសម្រាប់មេ500ជាមធ្យមយ៉ាងអត់ណាក៏សល់បាន$3,000ក្នុងមួយខែដែរបាទដោយសារកសិដ្ឋានរបស់ខ្ញុំគឺចិញ្ចឹមចម្រុះបាទចិញ្ចឹមចម្រុះអញ្ចឹងគឺខ្ញុំលក់រាល់ថ្ងៃលក់ប្រភេទព្រៀបផងលក់បកងផងលក់អន្ទង់ផងលក់ត្រីផងលក់មាន់ជលផងលក់មាន់ខ្មៅផងលក់កូនមាន់ផងបាទលក់អាសូឡាផងលក់ស្មៅផងអញ្ចឹងគឺចំណូលបានច្រើនមែនតើ
បាទអញ្ចឹងសម្រាប់បងបងយើងដែលគាត់ចាប់ផ្ដើមនៅតំបន់បងបងប្អូនតាមភូមិតាមឃុំតាមស្រុកអីយើងអាចចាប់ផ្ដើមធ្វើបដាបដាទៅវាជាឱកាសរបស់យើងមុនគេដែរនៅក្នុងការពង្រីកអាជីវកម្មផ្នែកបាទការចិញ្ចឹមមាន់ប្រែក៏ដូចជាការចិញ្ចឹមបាក់សីផ្សេងផ្សេងបងណាបាទបាទជប់ហើយបងប្អូនណាបាទហើយអរគុណច្រើនណាសម្រាប់ការចូលរួមជាមួយសហព័ន្ធចំមន់ស្រែកម្ពុជាក៏ដូចជាចូលរួមជាមួយនឹងសហព័ន្ធពលវិបកម្មកម្ពុជាបាទអញ្ចឹងកសកម្មគឺមានច្រើនបែបច្រើនរបៀបនៅក្នុងការធ្វើវាប៉ុន្តែសំខាន់វិធីសាស្ត្រនៅក្នុងការធ្វើបទពិសោធន៍នៅក្នុងការធ្វើបាទដើម្បីសម្រាប់គោលដៅធំអររចំណូលឲ្យបានក្នុងមួយខែ1000ដុល្លារ2000ដុល្លារ3000ដុល្លារ5000ដុល្លារ10000ដុល្លារយើងគឺជាអ្នកកំណត់ដោយខ្លួនឯងបាទយើងគឺជាអ្នកកំណត់ដោយខ្លួនឯងបងណាបាទបើសិនជាយើងចង់បានមួយខែ5000ដុល្លារយើងរៀបផែនការជាមួយខ្ញុំហើយរឿងទីផ្សារទុកឲ្យខ្ញុំជាអ្នកចាត់ចែងជូនណាបាទហើយយើងអត់បាត់សិតទេយើងអាចឲ្យបងប្អូនយើងលក់ដោយសេរីតាមភូមិឃុំអីប៉ុន្តែបើពិបាកនៅក្នុងការលក់បងបងអាចតាក់ទងមកខ្ញុំគ្រប់ពេលណាបាទអាចតាក់ទងមកខ្ញុំគ្រប់ពេលរឿងទីផ្សារគឺខ្ញុំជួយលក់ទូទាំង25ខេត្តក្រុងបាទសម្រាប់កូនមួនពូជមេបាពូជឲ្យតែមានបងអើយបាទមានអស់មានអស់ហើយអញ្ចឹងគឺយើងងាយស្រួលនៅក្នុងការលក់មែនតែនសម្រាប់ប្រភេទមួនគ្រប់ប្រភេទណាដែលយើងចិញ្ចឹមជាលក្ខណៈគ្រួសារបាទចំថាឈប់ live ហ្នឹងបើណា live បន្តិចទៀតចុះបាទយើងឆ្នៃគ្រប់ម៉ូតគ្រប់ម៉ាកធ្វើម៉េចឲ្យកម្ោចដល់កម្ោចសល់ដីទៅណាបាទយើងធ្វើម៉េចឲ្យការប្រើប្រាស់ដីរបស់យើងដែលមានតឹងត្រឹម10ម៉ែត្របដោយ20ម៉ែត្រឬក៏បដោយ30 40ម៉ែត្រគឺអាចប្រមូលផលបានរាល់ថ្ងៃរាល់ខែរាល់ឆ្នាំបាទអញ្ចឹងវាជាឱកាសរបស់យើងដែរនៅក្នុងការប្រមូលផលបាទឃើញខ្ញុំនិយាយរួមឲ្យតែសល់ប្រឡោះណាទុកតែមួយផ្លូវដើរហើយក្រៅពីហ្នឹងគឺបរិចរហូតណាបាទបរិចរហូតបាទអូខេបងបងសូមប៉ុណ្ណឹងបងណាចាំជួបគ្នាវគ្គក្រោយហើយសម្រាប់បងបងដែលនៅក្រៅប្រទេសបងបងអាចរៀនតាមប្រព័ន្ធ Facebook Chat ក៏បានហើយរៀនតាមប្រព័ន្ធ Facebook Chat ហើយបងបងអាចមកស្រុកខ្មែរវិញមករៀនថែមក៏បានអត់គិតលុយទេបងលុយតាមភាសាមករៀនជាមួយខ្ញុំបានរាប់ឆ្នាំបងណាបាទបងលុយតាមភាសារៀនជាមួយខ្ញុំបានរាប់ឆ្នាំបាទហើយរៀនជាមួយខ្ញុំគឺមានគេហៅថាអត់បិទសិទ្ធិសេរីទេបងបងចង់រកស៊ីដល់ខ្លួនឯងក៏បានរកស៊ីជាលក្ខណៈសហការជាមួយគ្នាក៏បានបាទហើយការដែលរៀនពេលដែលបងបងរៀនហើយបងច្នៃប្រឌិតខ្លួនឯងថែមនៅក្នុងការបង្កើតអាជីពនេះណាបាទនៅក្នុងការបង្កើតអាជីពនេះបាទទាមទារឲ្យមានការច្នៃប្រឌិតខ្លួនឯងថែមបាទរៀនពីគ្រូបាន10អញ្ចឹងបើធ្វើបាន10ឬក៏រៀន10យក5ទៅបំផៃទៅជា10អាហ្នឹងក៏កាន់តែល្អដែរ
ភាពច្នៃប្រឌិតរបស់យើងម្នាក់ម្នាក់ថែមបាទហើយរាល់ចងល់ទាំងអស់បងអាចឆាតសួរបាន24ម៉ោងក្នុងប្រព័ន្ធ Facebook ឆាតបងណាបាទត្រៀមប្រិយទុកពូចម្ដង100ម្ដង50ម្ដង100ម្ដង50យើងត្រៀមទុកពូចរហូតណាបងបាទដោយខ្ញុំបញ្ជាក់អញ្ចឹងបងបងបើសិនជាបងបងទៅធ្វើការក្រៅប្រទេសហើយសំលួយបដាបដាមកហើយយើងមានថវិកាឧទាហរណ៍ណា3000ដុល្លារ5000ដុល្លារ10000ដុល្លារហើយតើយើងអត់ដឹងថាធ្វើអីបាទបងបងអាចមានដីត្រឹមតែតឹង10ឬក៏តឹង5 10បដោយ30បដោយ40បងបងអាចចាប់អាជីពនេះមួយបានហើយបងបងអាចមករៀនផ្ទាល់ក៏បានរៀនតាមប្រព័ន្ធ Facebook ឆាតក៏បានមកហើយមករៀនថែមក៏បានដល់កសិដ្ឋានគឺបាទបងបងនឹងទទួលបានកំណត់ថ្មីផ្នែកអាជីវកម្មការចិញ្ចឹមមាន់ស្រែក៏ដូចជាការចិញ្ចឹមបក្សីនិងប្រភេទវិរិយកម្មផ្សេងផ្សេងបាទហើយអរគុណច្រើនបងបងហើយសូមបញ្ចប់ការ live ប៉ុណ្ណឹងហើយត្រូវការរៀបចំដាក់ time ឡើងវិញរៀបចំមើលមួយបន្តិចណាបងបាទអរគុណសូមបញ្ចប់ការ live ចំណឹងហើយបងណាបាទ